ចំពោះគាត់គិតថាម្ហូបស៊ីឈុនមិនត្រឹមតែចាក់ទាញចិត្តមនុស្សទេវាជាម្ហូបមួយដែលមានរសជាតិចាញ់មកពីស្រុកខ្លួនជាជនជាតិខេត្តជីរ៉ែនម្នាក់តែនាងបែរជាចូលចិត្តរសជាតិស៊ីឈុនប៉ុន្តែនាងមិនដែលគិតសោះថាខ្លួនឈានចូលមកកាន់ជីវភាពសប្តាហ៍ថ្ងៃនេះសោះនាងខ្លួនតែមួយនាំកូនឆ្លងកាត់មកដល់តំបន់ខាងត្បូងគឺកៅឈុងរហូតដល់ឥឡូវនេះមាន12ឆ្នាំហើយក្តីនឹករលឹកផ្ទះក៏ក្លាយជារសជាតិនៃអណ្ដាតរបស់ខ្លួនដែរហើយចាស់រសជាតិនឹងហើយនេះហើយជារសជាតិដែលខ្ញុំញ៉ាំតាំងពីតូចមកដោយសារគាត់មានថ្មីដៃខាងធ្វើម្ហូបស៊ីឈុនទើបគាត់បើកហាងនៅតៃវ៉ាន់ខាងត្បូងហើយអាចឲ្យគាត់ចិញ្ចឹមថែរក្សាកូននិងចាក់ឫសនៅទីនេះនារីមួយណាក៏មានសបិនមិនថារៀបការទៅទីណាទេក៏ចង់មានសុភមង្គលល្អជាពិសេសដោយពួកខ្ញុំរៀបការមកពីចម្ងាយនាងបានស្គាល់ស្វាមីនាងកាលពីនៅខ្វាងតុងរៀបអាពាហ៍ពិពាហ៍មួយដែលគួរឲ្យគេច្រណែនប៉ុន្តែដោយសារស្វាមីមានស្រីក្រៅធ្វើឲ្យក្រីសុភមង្គលនេះបែកបាក់គ្នាអស់ទៅរហូតដល់កូនខ្ញុំអាយុ4ឆ្នាំឯខ្ញុំម្នាក់ឯងនៅចិនក្តីគូគ្មានសមត្ថភាពចិញ្ចឹមកូនម្យ៉ាងទៀតពីព្រោះវាជាកូនជនជាតិតៃវ៉ាន់រស់នៅចិនក្តីគូពិបាកណាស់នារីដ៏មានចិត្តរឹងពឹងនេះដើម្បីកូនក៏ឆ្លៀតខ្លាយពីស្រុកកាត់មកដល់តៃវ៉ាន់ឯក្រោយពេលលែងលះជាមួយស្វាមីហើយនាងបិទបាំងទៅលើគ្រួសារនាងនៅក្នុងដំណាក់កាលដ៏លំបាកនោះអ្នកដែលលួងលោមចិត្តនាងគឺកូនប្រុសនេះហើយកូននេះមានចិត្តណាស់ឥឡូវចេះជួយធ្វើការងារផ្ទះហើយប្រៀបដូចជាបោកខោអាវពិតជាមានចិត្តណាស់ថ្មីត្បិតអាពាហ៍ពិពាហ៍12ឆ្នាំមុនទីបំផុតលែងលះគ្នាមែនតែក្នុងចិត្តនាងលែងគិតពីមុខមាត់ហើយពីព្រោះនាងគិតថាប្រសិនបើមិនសម្រេចចិត្តរៀបការជាមួយបុរសតៃវ៉ាន់ទេនាងក៏គ្មានឱកាសមកកាន់កៅឈុងស្គាល់ទឹកដីដ៏មានចិត្តស្នេហានេះដែរ